តោះហ្នឹងសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបលេងប្រភេទ drone ស៊េរីថ្មីរបស់យើងបងប្អូនប្រភេទ S819 Max ខ្ញុំមកប្រាប់ពីរបៀបលេងរបៀបហោះហើយនិងមុខងារប្រើប្រាស់នៅក្នុង tele មួយមួយបងប្អូនជាដំបូងបងប្អូនយក drone ចេញមកពេលដែលបងប្អូនមុននឹងបើកបងប្អូនមុននឹងបើក drone ណានិយាយទៅមុនមុននឹងចុចបើក drone កុំភ្លេចដាច់ខាតកុំភ្លេចដោះកាបូបកាមេរ៉ាចេញណាអញ្ចឹងបងប្អូនច្បាច់វាចូលតិចមកទាញចេញមកមុខមកបងប្អូនអញ្ចឹងយកទុកមកដុំបន្ទាប់មកយើងដាក់ drone ចុះមកកន្លែងបន្ទាប់មកយើងមើលទៅខាងក្រោយនេះខាងក្រោយនេះកន្លែងចុចបើកថ្មបងប្អូនចុចបើកដំណើរការ drone ណាអញ្ចឹងនៅពេលដែលបងប្អូនសាកថ្មបងប្អូនដោះថ្មចេញអញ្ចឹងបងប្អូនពេលដែលយកទៅថ្មីកុំតន់លេងបងប្អូនសាកចោល8 9ម៉ោងអីសិនទៅយើងដោតឲ្យវាពេញពេលដែលវាពេញវាចេញភ្លើងខៀវពេញវាលែងលោតភ្លុបផ្លែភ្លុបផ្លែបងប្អូនអញ្ចឹងពេលយើងសាកហើយយើងដាក់ថ្មចូលចឹងមកតោះមកយើងចុចឲ្យជាប់ចុចចុចជាប់វាឡើងកម្មកម្មបងប្អូនឡើងកម្មកម្ម OK ពេលដែលឡើងកម្មកម្មចឹងហើយបងប្អូនទុកវាមកកន្លែងកុំកាន់លេងញ៉ៃញ៉ៃបងប្អូនយើងទុកឲ្យវាដំណើរការ gimbal នេះបន្តមកយើងយក tele មកយើងយក tele យើងចុចបើកនៅគូនេះបងប្អូនចុចបើកនៅគូនេះមក OK ពេលដែលបើកចឹងហើយយើងរងចាំមួយស្ទុះសិនប្រហែលជាខ្ទង់30វិនាទីដែរដើម្បីឲ្យវា connect ពី tele មួយ drone ជាប់គ្នាបងប្អូនហើយនៅក្នុងកញ្ចប់ហ្នឹងបងប្អូនទទួលបាន memory មួយបងប្អូនទទួលបាន memory មួយនេះ memory បងប្អូនអញ្ចឹង memory នេះ 16G បងប្អូនយកទៅដាក់ចូលក្នុងម៉ាស៊ីន drone ណាកន្លែងដាក់ memory នៅខាងនេះបងប្អូនខាងនេះចំហៀងយើងដាក់ឲ្យត្រឹមត្រូវដាក់ memory រុញវាឲ្យឲ្យឲ្យជាប់ចឹងមកវាមានកលៈវាអញ្ចឹងយើងដាក់ memory ហើយចាំយើងយកថតលេងបងប្អូនអញ្ចឹងនៅពេលដែលបងប្អូនបើក drone បើក tele ហើយវាលឺសូរទឺតទឺតមិញហ្នឹងបានន័យថាវា connect ពី tele មួយ drone ជាប់គ្នាហើយអញ្ចឹងវាលែងញាក់ភ្លើងហើយបងប្អូនអញ្ចឹងវានៅញាក់ភ្លើងក្រោយម្ដងភ្លើងក្រោយនេះ វានៅញាក់អញ្ចឹងដោយសារយើងអត់ទាន់ connect GPS វាជាប់អញ្ចឹងនៅពេលដែលវាជាប់ GPS គឺវាលែងញាក់ភ្លើងហ្នឹងហើយហើយ GPS ហ្នឹងយើងមើលមិនសម្រាប់ប្រភេទ drone មាន GPS ទាំងអស់យើងអាចលេងនៅក្នុងផ្ទះបានទេណាបងប្អូនយើងត្រូវលេងនៅក្រៅវាលឬក៏និយាយទៅក្រៅផ្ទះកុំឲ្យមានដំបូលបាំងឬក៏ដើមឈើបាំងណាហើយកម្រិតយ៉ាងតិចណា5ម៉ែត្រពីអញ្ចាំងផ្ទះតែយើងលេងនៅក្រោមដំបូលឧទាហរណ៍ថា return home ត្រឡប់មកទីតាំងទីតាំងដើមវាអាចចុះលើដើមឈើឬក៏អាចចុះលើដំបូលផ្ទះអញ្ចឹងនៅក្នុងផ្ទះឬក៏នៅក្រោមដំបូលបាំងអីក៏ដែល GPS ជាប់ហើយហើយយើងចង់ដឹងមើល GPS ជាប់មិនជាប់យើងចុចមើលក្នុងនេះបានដែរយើងបើក drone បើក tele ហើយយើងចុចពាក្យ English ខាងក្រោមនេះអក្សរអង់គ្លេស OK បន្ទាប់មកបន្ទាប់មកបងប្អូនកន្លែងមើលនៅខាងនេះចាំតិចខ្ញុំបែរកាមេរ៉ាទៅខាងនោះបងប្អូនមើលនៅខាងនេះអាពណ៌ក្រហមនេះគឺបានន័យថា GPS GPS អញ្ចឹង GPS ហ្នឹងដោយសារខ្ញុំនៅក្នុងបន្ទប់អញ្ចឹងលេខវាលេខ0លេខ0អញ្ចឹងមានន័យថា GPS អត់ជាប់ឯនៅពេលដែល GPS ជាប់លេខហ្នឹងគឺវាឡើងហើយវាឡើងលេខ10លេខ11 12លេខហ្នឹងរត់តែច្រើនរត់តែល្អបងប្អូនហើយកន្លែងនេះយើងមើលថ្ម tele ថ្ម tele ខាងនេះថ្ម drone យើងមើលនៅខាងនេះ7.5 V ហ្នឹងហើយបងប្អូនយកទៅលេងបងប្អូនកុំភ្លេចមើលកន្លែងនេះផងបើកន្លែង tray 3នេះដើម្បីឲ្យហោះបានឆ្ងាយ OK កន្លែងនេះខ្ញុំបញ្យល់ប្រាប់មួយសិនបងប្អូនចុចលេខ tray 3ជាងនេះកន្លែងទី2នេះកន្លែងពន្លឺអញ្ចឹងពេលបងប្អូនលេងនៅពេលថ្ងៃតែត្រង់ឲ្យបងប្អូនបើកពន្លឺឲ្យពេញមកដើម្បីកុំឲ្យវាសូវផ្លាតពន្លឺពេកហើយខាងក្រោមនេះគឺកំណត់កម្ពស់ខាងប្រភេទនេះកម្ពស់បានដល់800ម៉ែត្រអញ្ចឹងបងប្អូនអូសឲ្យកប់មក800ម៉ែត្រហើយបេតុងក្រោមនេះអឺ return home គេដាក់ return ហ្នឹងមានន័យថាវាត្រឡប់មកទីតាំងដើមអញ្ចឹងយើងយកវាត្រឹមកម្ពស់40ម៉ែត្រឬក៏50ម៉ែត្រឯបានហើយយើងអូសមកត្រឹមមើលលេខខាងនេះបងប្អូនលេខត្រឹម50ម៉ែត្រអីបានហើយអញ្ចឹងនៅពេលដែលវា return home ឧទាហរណ៍យើងលេងត្រឹម20ម៉ែត្រអញ្ចឹងពេលដែលយើងចុច return home គឺវាឡើងទៅផុតប្រហែលជាត្រឹមកម្ពស់60ម៉ែត្រដែលយើងបានកំណត់ណាបន្ទាប់មក បើវាត្រឡប់មកទីតាំងដើមវាមកត្រង់ហើយបើវាចុះចតបើសិនជាបងប្អូនដាក់នឹងទៀបពេកអញ្ចឹងឧទាហរណ៍ថាបងប្អូនលេងរៀងទៀបអញ្ចឹងនៅពេលដែល return home វាមកតាមផ្លូវវាអាចបុកនឹងឧបសគ្គអីមួយអញ្ចឹងណាបងប្អូនអញ្ចឹងយើងយកវាត្រឹម60ម៉ែត្រមកនិយាយទៅអាហ្នឹងយើងមើលតាមទីតាំងជាក់ស្ដែងបើសិនយើងមានដើមឈើមានអីខ្ពស់ខ្ពស់ពេកយើងដាក់វាផុតមកយើងមើលស្មានមើលបងប្អូនតោះមកចុចពាក្យ confirm មកវាជាប់ហើយហើយកន្លែងនេះកន្លែងយើងលេងមុខងារវាវាមានច្រើនមុខងារវាក្នុងនេះវាមានអានេះហោះដេញតាមបងប្អូននេះជាហោះដេញតាមនេះអានេះមុខងារនេះបងប្អូនយកទៅលេងខ្លួនឯងណារកកន្លែងណាទលារៀនលេងណាហើយមួយទៀតរបៀបបិទបើកភ្លើងប្រភេទដ្រូននេះនៅខាងក្រោមមានភ្លើងបងប្អូនអញ្ចឹងបងប្អូនចុចអាកន្លែងនេះមកចុចអាកន្លែងឡើងចុះបងប្អូនកន្លែងឡើងចុះកន្លែងនេះឡើងចុះកន្លែងឡើងចុះហ្នឹងចុចវាជាប់មកវាលុតភ្លើងហើយ OK លុតភ្លើងពេលបើកវិញដូចគ្នាចុចជាប់មក បាទហើយខាងលើនេះខាងលបឿននេះលបឿននេះអាកន្លែងបិទបើកកន្លែងលបឿនទី3ទី4បងប្អូននៅពេលដែលបងប្អូនចុចអានេះមួយទឺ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 3ដងលបឿនទី3ទឺទី1លបឿនទី1ទឺ2ដងលបឿនទី2ទឺ3ដងលបឿនទី3បងប្អូនចំណាំអាហ្នឹងបងប្អូនបើបើសិនជាបងប្អូនចុចជាប់ចុចជាប់ចឹងណាវាលឺទឺ4ដងអាហ្នឹងលបឿនទី4លបឿនលឿនណាបងប្អូនហើយកន្លែង restart បងប្អូនដាក់កន្លែងស្មើបើក drone ដំបូងដាក់កន្លែងស្មើបន្ទាប់មកចុចចុចអាកន្លែងនេះបងប្អូនចុចអាកន្លែងនេះចុចវាជាប់មកវាញាក់ភ្លើងឃើញវាញាក់ភ្លើងបងប្អូនឃើញញាក់ភ្លើងហ៎ញាក់ភ្លើងហ្នឹងមានន័យថាវា restart ទីតាំង restart ទីតាំងដើម្បីឲ្យវាហោះទៅស្មើថ្លឹង motor ហើយកន្លែងតពួកប្រភេទ drone នេះមានតពួកបងប្អូនតពួកនៅខាងក្រោមនេះអញ្ចឹងបងប្អូនចុចអានេះក៏បានដែរចុចមកតពួកអីមួយអញ្ចឹងចាំយើងហោះឡើងឬក៏យើងចុចនៅ tele ក៏បានដែរចុច tele យើងចុចអាឡៃនេះកន្លែង return home នេះចុចឲ្យជាប់ចុចជាប់ឃើញទេបងប្អូនលឺសលេងវាបិទឡើងចុចជាប់បិទចុចជាប់បើកបាទហើយកន្លែងនេះកន្លែងសេរីកាមេរ៉ាឡើងកាមេរ៉ាចុះនេះខាងខាងឆ្វេងនេះបងប្អូនសេរីកាមេរ៉ាឡើងកាមេរ៉ាចុះហើយពេលយើងបើកយើងមើលផងនេះប្រព័ន្ធដំណើរការ gimbal វាដំណើរការនៅប្រយ័ត្នវាដំណើរការបងប្អូនអញ្ចឹងយើងបើកហើយយើងទុកមកកន្លែងឲ្យវាដំណើរការយើងកុំកាន់លេងពេលដែលយើងបើកហើយយើងកុំកាន់វាលេងណាហើយរបៀបបង្ហោះរបៀបប្រឆេះរបៀបហោះរបៀបឆេះបងប្អូនអឺទាញបេតុងពីរនេះចុះក្រោមមកដំណើរគ្នាមកវាវិលស្លាបបងប្អូនឃើញទេទាញចេញវិញប្រឆាកជាងគ្នាប្រលុតទាញចេញប្រឆេះទាញចេញប្រលុតអញ្ចឹងបងប្អូនទាញប្រឆេះចឹងហើយអញ្ចឹងរុញខាងឆ្វេងឡើងលើហោះហើយអានេះឡើងលើចុះក្រោមបត់ក្បាលឆ្វេងបត់ក្បាលស្ដាំចំណែកបេតុងខាងនេះគឺយើងរុញទៅមុខគឺវាទៅមុខមកក្រោយទៅចំហៀងឆ្វេងចំហៀងស្ដាំបាទអញ្ចឹងក្លុកក្លាក់បេតុងមានតែប៉ុណ្្នឹងឯងហើយកន្លែងនេះកន្លែងមិនមែនសាកថ្មណាបងប្អូនប្រយ័ត្នច្រឡំកន្លែងនេះកន្លែងដោតដោយបញ្ជូនរូបភាពដើម្បីយើងភ្ជាប់ចូលទូរស័ព្ទកន្លែងនេះប្រភេទនេះយើងអាចដាក់ទូរស័ព្ទបានណាបាទហើយកន្លែងសាកថ្មយើងកន្លែងមើលមកខាងក្រោមកន្លែងសាកថ្មខាងក្រោមកន្លែងនេះដាក់ memory បានទៀតបើសិនជាបងប្អូនទិញ memory ដាក់មួយនឹងទៀតក៏បានដែរអញ្ចឹងអា memory ខ្ញុំឲ្យមួយនេះគឺបងប្អូនដាក់នៅក្នុង drone ទៅហើយបើសិនជាបងប្អូនចង់យករូបភាពចូលក្នុងទូរស័ព្ទយករូបភាពចូលក្នុងទូរស័ព្ទខ្ញុំថែមដូចនេះឲ្យមួយទៀតបងប្អូនថតវីដេអូថតអីហើយបងប្អូនដក memory ហ្នឹងដាក់ចូលនៅក្នុងដូចនេះមកបន្ទាប់មកដោតខ្សែទៅបងប្អូនប្រើ iPhone ដោត iPhone Oppo អីដោត Oppo ខាងនេះណា Samsung Oppo អីដោតខាងនេះបាទហើយឥឡូវខ្ញុំប្រាប់ពីបងប្អូនរបៀបហោះណាឥឡូវខ្ញុំប្រាប់ភាសាទៀតរបៀបប្រឆេះគឺបងប្អូនទាញអានេះចេញពីប្រឆាបន្ទាប់មករុញឡើងលើហោះហើយប៉ុន្តែយើងត្រូវចំណាំមើលហោះ GPS វាជាប់សិនណានេះបងប្អូន GPS លេខ4លេខ4ដោយសារខ្ញុំនៅក្នុងបន្ទប់អញ្ចឹង GPS អត់ជាប់ទេបើសិនជាយើងបើកលេខនៅក្រៅ GPS ហ្នឹងវាលោតលេខ13 14អាហ្នឹងជាប់អាហ្នឹងយើងអាចបង្ហោះបានទេណាហ្នឹងហើយឥឡូវការប្រាប់យល់ខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណ។